ព្រោះខ្ញុំជាប់មាត់មួយគួនមកមកព្រោះគួនមកពីវៀតណាមវិញគាត់សុំសងសឹក3ស្មាអូអញ្ចឹងមិនដឹងថា3ស្មាហ្នឹងគឺជាប់មាត់ដឹងអាចចាស់នេះត្រូវមកដល់បើស្នេហ៍អាចគាត់សងសឹកខ្ញុំ3ស្មាហើយទួឈ្នះឬចាញ់ក៏ខ្ញុំលេងហើយអើការប្រកួត4ស្មាដែលគាត់សំណូមពរនឹងយើងយើងយរួមលេងព្រោះយើងឆ្នាំមិត្តភាពទីនេះដល់តែលេងជុំគ្នា4នេះមើលថាលេងចូល2ឆ្នាំហើយរយៈពេល4 5ឆ្នាំយើងក្រោយនេះយើងលេងបានតែ3ប្រកួតទាំងលើកហ្នឹងឯងបាទហើយចាប់ដល់ចាប់ដាក់4ហ្នឹងមិនម្ចាស់ពៀនអាចឆ្លាស់ឡេមលហ្នឹងអត់ទេមែនទេអត់មានបានមានបានអត់មានបានបាទមានទូចអូមានទូចអង្គរបាទគាត់ពូតកណ្ដឹងបាទតំណាងឲ្យខេតសៀមរាបបាទទីទៀតនេះមានការប្រកួតធំយ៉ាងណា3ស្មើ2ចេណា2ចេនៅខែ12នេះអាចបញ្ចប់ហើយជាបញ្ចប់ពានកន្លះហោមទៅបាទយ៉ាងយ៉ាងមិនដែរមើលទៅអាចនឹងថាជួបក្រុមនរិទ្ធក្រុមឌូបដែរមើលទៅនរិទ្ធទាំងអត់ជួយនរិទ្ធថាធ្លាក់ឯងអូនរិទ្ធធ្លាក់ឯងហើយមានជួបក្រុមឌូបបាទមានក្រុមឌូបរ៉ាដូហើយនឹងទូចបាទបាទគ្នាមើលទៅមិនដែរអត់ដឹងដែរបងហើយមានគូនមុំទៀតណាគូនមុំសឿនហេងបាទយើងជួបទាំងអស់ខ្លាកខ្លាំងខ្លាំងទាំងអស់ខ្លាំងបាទចាឥឡូវជួបទៅការប្រកួតពានប្រព័ន្ធសម័យខ្លាហោមឥឡូវនេះគឺមានការចូលរួមអត់ចូលរួមប្រកួតចូលរួមលេងខាងខាងគុំស្វីហ្នឹងឥឡូវឈ្មោះខ្ញុំស្នើសុំលេងទៅខាងគុំស្វីអញ្ចឹងអត់តាន់អត់តាន់បាទយើងបាទច្បាស់ណាស់ចាំមើលព័ត៌មានទាំងឡាយបាទ70%យើងពួកខ្ញុំអត់មានឈ្មោះលេងនៅក្នុងអូខេចាតែថាយើងរយៈមុនខ្ញុំអត់បានចូលរួមវឹកហាត់ចឹងណាតែពេលចឹងផ្ដល់ឱកាសឲ្យបងប្អូនបាទគាត់ល្អល្អបាទការប្រកួត6ស្មើគឺគាត់ល្អល្អច្រើនបាទល្អជាងខ្ញុំមកខ្ញុំយើងមានកម្រិតបាទបាទចឹងយើងផ្ដល់ឱកាសឲ្យកីឡាករដែលគាត់ខំវឹកហាត់ដើម្បីប្រកួតបាទព្រោះកីឡាករល្អល្អច្រើនណាហើយយើងអត់ដឹងខ្លួនតែយើងលេង6ស្មើយើងលេងស្ទើរតែយើងដល់ឱកាសគាត់ទៅបាទប៉ុន្តែបើ3 4ល្អយើងគឺ skill យើង3 4គឺល្អបងណាយន្តស្រែយើងល្អតែ3 4ក្រៅប្រកាសបាទយន្តព្រាកបាទចិត្តនេះបាទគឺថា3 4គឺថារាលំដាប់បើសុខផ្លែគឺម្ចាស់ក្រុមតំណែងឯងលេខ1ឯងបងណាលេខ1សុខផ្លែតែម្ដងអឺចេះឥឡូវជួបតិចបើសាដូចយ៉ាងណារ៉ូគាត់ចង់លេខ4ស្មើដែរគាត់ដាក់ណារ៉ូសឿនហេងហើយនឹង4មុំហើយនឹងមានអាចដាក់ Chelsea ឬមួយក៏ទៅណាម្នាក់ផ្សេងអញ្ចឹងណាមើលទៅបើសិនជាគូហ្នឹងបើចរចាអាចនឹងមានកម្រោលថាយើងចង់ជួបគ្នាដែរទេបើទៅគូហ្នឹងអាចនឹងជួបតែខ្ញុំជ្រើសរើសកីឡាករខ្ញុំសិនបើមាន5រូបវាទៅចូលរួមឬក៏6រូបបើសម្រាប់ចម្រាញ់យើងវឹកហាត់សិនថា6រូបហ្នឹងមិនដឹងថាដាក់ទៅយើងហាត់បើសិនជាលេង4ស្មើយើងហាត់មួយរយៈបាទយើងហាត់ទៅថាខ្ញុំដាក់រោលគូណាដែលអាចលេងបានគឺខ្ញុំនឹងសប្បាយចូលបាទប៉ុន្តែបើសិនជាចង់ជួបមិត្តភាពណារ៉ូក៏រាស្នើសុំចង់ជួបមិត្តភាព4ស្មើដែរអត់បញ្ហាអីអីទេបាទជួបបានគេថាលេងលក្ខណៈមិត្តភាពតិចតួចជាងនេះដើម្បីឲ្យបងប្អូនបានទស្សនាគឺថាបាទរយៈចុងក្រោយនេះបាទការប្រកួតជួបគ្នា3ស្មើឬជា4ស្មើគូលំដាប់សុខស្មើនេះបងប្អូនគ្រប់គ្រងច្រើនហើយយ៉ាងក្នុងការ live ឬជាក្នុងការទស្សនាផ្ទាល់គឺថាមកមើលច្រើនណាស់បើក៏បងប្អូនសំណងពោថាបើសិនជាអាចនឹងចរចាគ្នាត្រូវតែលេងថែមទៀតមកបងប្អូនចង់មើលច្រើនបាទយើងលេងថែមទៀតព្រោះខ្ញុំជាប់
មាត់មួយគួនមកមកព្រោះគាត់មកពីវៀតណាមវិញគាត់សុំសងសឹក3ស្មើអូអញ្ចឹងអញ្ចឹងបើថា3ស្មើហ្នឹងគឺជាប់មាត់ដឹងអាចរចាងនេះត្រូវមកដល់បើនេះអាចគាត់សងសឹកខ្ញុំ3ស្មើហើយទួឈ្នះឬចាញ់ក៏ខ្ញុំលេងអើការប្រកួត4ស្មើដែលគាត់សំណូមពរហ្នឹងយើងយើងរួមលេងគួរយើងឲ្យមិត្តភាពដល់គាត់បានតែដូចយន់និយាយខាងដើមនេះថាសុំរើស6នាក់សិនហើយចម្រាញ់យកតែ4នាក់បាទ4នាក់តែអាចទៅជួបជួប4គាត់បានបាទអូខេអរគុណច្រើនណាអរគុណបាទបាទអរគុណចុច like page ម្នាក់មួយដើម្បីទទួលបាននៅវីដេអូការប្រកួតដ៏ជក់ចិត្តនិងព័ត៌មានកីឡានានាសូមអរគុណ